អ្នកស្ដាប់វិទ្យុអាស៊ីសេរីបាទលោកអ្នកនាងកញ្ញាជាទីមេត្រីនីតិវិទ្យាអ្នកស្ដាប់វិទ្យុអាស៊ីសេរីនារីត្រីនេះយើងនឹងជជែកគ្នាបញ្ហាសំខាន់មួយថាតើការងើបតវ៉ារបស់ប្រជាពលរដ្ឋពីគ្រប់ទិសទីរួមគ្នាពីគ្រប់ទិសទីសូម្បីតែពីនៅខ្មែរដែលមិនរស់នៅក្នុងស្រុកក៏ដោយចុះការដែលងើបតវ៉ាព្រមគ្នានេះអាចធ្វើឲ្យការដឹកនាំរបស់ក្រមគ្រួសារត្រកូលហ៊ុននឹងមិនអាចដឹកនាំដោយជិះសេះលែងដៃបានដែរឬយ៉ាងណាអ្វីដែលយើងលើកមកពិភាក្សាគ្នានារីត្រីនេះពីព្រោះយើងបានឃើញការងើបព្រមគ្នានេះរបស់ប្រជាពលរដ្ឋខ្មែរក្នុងរយៈពេលកន្លងមកនេះឃើញថាមានលទ្ធផលចុងក្រោយបំផុតនេះការងើបតវ៉ារបស់ប្រជាពលរដ្ឋខ្មែរជាពិសេសពីសំណាក់ពលករខ្មែរនៅប្រទេសកូរ៉េខាងត្បូងហើយបន្ទាប់មកទៀតពលរដ្ឋខ្មែរសឹងតែនៅក្រៅមេឃនេះនៅគ្រប់ជ្រុងជ្រោយនៅគ្រប់ជ្រុងជ្រោយនៅលើពិភពលោកនេះបានធ្វើឲ្យរដ្ឋាភិបាលនៃប្រទេសកម្ពុជានឹងគឺបានសម្រេចចិត្តដកជាផ្លូវការពីក្រៅឆាកយើងមិនដឹងទៅយ៉ាងណាទេក៏ប៉ុន្តែពីមុខឆាកគឺលុបចោលកិច្ចព្រមព្រៀងរកស៊ីជុលហ៊ុនគ្នាជាមួយវៀតណាមដែលគេហៅកាត់ថា CLV ជាមួយវៀតណាមហើយនិងជាមួយប្រទេសឡាវនោះហើយការងើបព្រមគ្នារបស់ប្រជាពលរដ្ឋខ្មែរកន្លងមកនឹងក៏ឃើញមានហាត់ហុចមកលទ្ធផលដែរការងើបព្រមព្រៀងគ្នាពីរឿងការផ្ដល់ដីភ្នំតាម៉ៅទៅឲ្យក្រុមហ៊ុនឯកជនវិនិយោគក៏ដោយចុះក៏ធ្វើឲ្យការវិនិយោគនិងការអនុម័តឲ្យយកដីភ្នំតាម៉ៅនឹងក៏អខានទៅវិញហើយគេនាំគ្នាដាំដើមឈើអីទៅវិញនេះពីមុខឆាកពីក្រោយឆាកមិនដឹងតែទីបំផុតនឹងក្រោយពេលការតវ៉ាហើយក្រោយពេលដាំដើមឈើជានិមិត្តរូបនឹងហើយក៏គេនៅតែមានល្បិចអីពីក្រោយទៀតយើងមិនដឹងទីពីយ៉ាងណាក៏ដោយចុះពីមុខឆាកនៅពេលដែលមានការងើបតវ៉ាព្រមគ្នាឃើញហាត់ហុចលទ្ធផលមែនការងើបតវ៉ាអំពីរឿងក្រុមហ៊ុនវិនិយោគចុះទៅបោកប្រាស់ប្រជាពលរដ្ឋនៅខ្មែរគេហៅថាភូមិគ្រប់ខ្មែរឯនៅខេត្តស្វាយរៀងការបោកប្រាស់របស់អុកញ៉ាលេងចន្ទណាឯនៅស្វាយរៀងឯនេះជាដើមហ្នឹងក៏ធ្វើឲ្យមានការរំជើបរំជួយដែររហូតដល់មានការចាប់ខ្លួនជាបន្តបន្ទាប់មានការចាប់ខ្លួនអុកញ៉ាលេងចន្ទណាមានការចាប់ខ្លួនមនុស្សដែលនៅគៀកនឹងក្លៀករបស់លោកហ៊ុនសែនពីររូបនឹងគឺលោកដួងតារាហើយថ្មីថ្មីនេះគឺមានលោកលីសមេតជាដើមដូច្នេះនៅក្នុងកិច្ចពិភាក្សានេះរីប្រៃនេះយើងនឹងមានវាគ្មិនចូលរួមជាមួយយើងពីររូបគឺមួយរូបចូលរួមជាមួយយើងពីប្រទេសហ្វាំងឡង់គឺលោកកឹមសុខហើយមួយរូបទៀតចូលរួមជាមួយយើងពីប្រទេសអូស្ត្រាលីគឺលោកបណ្ឌិតសេងសេរីបាទខ្ញុំបាទសូមជម្រាបសួរលោកវាគ្មិនបាទជម្រាបសួរបាទខ្ញុំបាទក៏ឃើញលោកបណ្ឌិតសេងសេរីហើយនៅមិនទាន់ឃើញលោកកឹមសុខបាទសូមឃើញលោកកឹមសុខតិចផងសូមជម្រាបសួរលោកកឹមសុខបាទលោកកឹមសុខជាប់ជាមួយយើងម្ដងហើយឥឡូវដាច់ទៅវិញហើយក៏ប៉ុន្តែយ៉ាងណាក៏ដោយចុះយើងមានលោកបណ្ឌិតសេងសេរីយ៉ាងម៉េចទៅលោកបណ្ឌិតសេងសេរីប្រធានបទរបស់យើងនេះដូចខ្ញុំបាទបានជម្រាបរួចមកហើយតើគណៈបកប្រជាជនកម្ពុជានេះរដ្ឋាភិបាលដែលដឹកនាំដោយគណៈបកប្រជាជនកម្ពុជានេះអាចនឹងមិនអាចជិះសេះលែងដៃបានទេបើសិនជាយើងងើបប្រជាពលរដ្ឋងើបទាំងអស់គ្នាហើយតើអ្នកដែលជាគ្រោះថ្នាក់សំខាន់សម្រាប់ខ្ញុំមានពីរកលតើអ្នកដែលគ្រោះថ្នាក់សំខាន់សម្រាប់រដ្ឋាភិបាលដឹកនាំនៅក្រមគ្រួសារតកូលហ៊ុននេះក្រៅតែពីការងើបតវ៉ារបស់ប្រជាពលរដ្ឋហ្នឹងយើងធ្លាប់ឮសូថាផ្ទៃក្នុងហ្នឹងក៏មានការមិនពេញចិត្តមិនពេញថ្លើមចំពោះនឹងការដឹកនាំរបស់ក្រមគ្រួសារតកូលហ៊ុននោះដែរតើលោកបណ្ឌិតសេងសេរីមើលឃើញយ៉ាងណាដែរអ្នកណាគេដែលជាសត្រូវខ្លាំងមែនទែនអ្នកណាគេដែលអាចទប់ស្កាត់មិនអោយរដ្ឋាភិបាលដឹកនាំដោយគណៈបកប្រជាជនកម្ពុជាដឹកនាំដោយក្រុមប្រឹក្សាតកូលហ៊ុននេះដឹកនាំដោយមិនអាចជិះសេះលែងដៃបានសម្រាប់ខ្ញុំសត្រូវដែលធំបំផុតគឺពលរដ្ឋសត្រូវដែលជាសត្រូវធំបំផុតរបស់គណៈបកកណ្ដាលបច្ចុប្បន្ននេះគឺពលរដ្ឋបាទក៏ប៉ុន្តែទោះបីយ៉ាងណាក៏ដោយព្រឹត្តិការណ៍ឬក៏រឿង CVDTA នេះបង្ហាញយើងច្រើនរឿងរឿងទី1ខ្ញុំឃើញថាជាលើកទី1ហើយដែលចលនាមហាជនដើរមុខចលនានយោបាយជាចលនាមួយដែលមិនជាការងើបឡើងរបស់មហាជនដែលមិនមានអ្នកនយោបាយនៅពីខាងក្រោយអាហ្នឹងជារឿងមួយដែលជាព្រឹត្តិការថ្មីមួយនៅក្នុងប្រវត្តិសាស្ត្រនយោបាយសហសម័យរយៈពេល30ឆ្នាំចុងក្រោយនេះនឹងរឿងទី1រឿងទី2បើយើងនិយាយអំពីចលនាធៀបចលនាមហាជននិងចលនានយោបាយក្នុងស្ថានភាពបច្ចុប្បន្នយើងឃើញថាចលនានយោបាយហាក់ដូចជាមានឥទ្ធិពល
បាទអរគុណខ្ញុំនៅមិនទាន់ចប់ពីលោកបណ្ឌិតសេងសេរីទេស្វាគមន៍ឆ្លៀតពេលស្វាគមន៍លោកកឹមសុខបន្តិចសិនបាទបាទបាទជម្រាបសួរលោកកឹមសុខបាទនេះខ្ញុំនឹងងាកមកលោកកឹមសុខឥឡូវនេះក៏ប៉ុន្តែចង់បញ្ចប់ជាមួយនឹងលោកបណ្ឌិតសេងសេរីចំណុចនឹងបន្តិចលោកបណ្ឌិតសេងសេរីថាចលនាមហាជនដើរមុនចលនានយោបាយជាពិសេសគឺរឿងការរកស៊ីចូលហ៊ុនគ្នាជាមួយនឹងវៀតណាមឡាវនេះក៏ប៉ុន្តែយ៉ាងណាក៏ដោយចុះពីខាងក្នុងនឹងលើកនេះនឹងមិនសូវងើបប្រមាណនេះ្វីត្បិតតែខាងក្នុងនឹងងើបមុនមានក្រមយុវជនដែលដើរបង្រៀនអំពីកិច្ចព្រមព្រៀងក្រុងប៉ារីអីជាដើមនឹងបន្តមកទៀតនឹងក្រោយតែពីលោកហ៊ុនសែននឹងចាប់ពួកគាត់ដាក់គុកទៅនឹងអ្នកក្នុងស្រុកនឹងគឺមិនសូវហ៊ានងើបប្រមាណទេគឺការងើបនឹងគឺអ្នកនៅក្រៅស្រុកឯនេះទៅវិញដូច្នេះតើឥទ្ធិពលនៃការងើបអ្នកក្រៅស្រុកនឹងគឺថាក៏អាចមានសន្ទុះខ្លាំងដែលធ្វើឲ្យលោកហ៊ុនសែននិងក្រុមគ្រួសារតកុលហ៊ុននឹងកោតញញើតដែរមិនចឹងឯងលោកមិត្តសេងសេរីបាទបើយើងនិយាយឲ្យស្រួលស្ដាប់ស្ថានភាពបច្ចុប្បន្ននេះស្ថានភាពអំណាចរបស់គណៈបកកណ្ដាលអំណាចបច្ចុប្បន្ននេះដូចជាផ្លែឈើដែលទុំហើយចឹងក៏ប៉ុន្តែគ្រាន់តែវាមិនទាន់ជ្រុះអាហ្នឹងដូច្នេះហើយបានយើងឃើញថារដ្ឋាភិបាលដឹកនាំដោយលោកហ៊ុនម៉ាណែតដែលមានខ្នងបងឯងអតីតនាយករដ្ឋមន្ត្រីដែលជាឪពុកហ្នឹងព្យាយាមធ្វើគ្រប់មធ្យោបាយជាពិសេសការពារកំតិចភ្លើងឬក៏កំតិចផ្កាភ្លើងដែលអាចឈានទៅដល់ការជំរុញឲ្យមហាជននឹងងើបឡើងព្រោះយើងឧទាហរណ៍ទៅលើបណ្ដាប្រទេសមួយចំនួនដែលផ្លាស់ប្ដូរដោយកម្លាំងមហាជនហ្នឹងពេលខ្លះហ្នឹងយើងឃើញថាពេលខ្លះហ្នឹងវាមានរឿងកើតឡើងតូចតែដូចនៅទុយនីស៊ីអីឃើញថាយុវជនម្នាក់ដែលជានិស្សិតហ្នឹងមិនមានការងារធ្វើលក់បន្លែតាមផ្លូវហ្នឹងហើយត្រូវបានប៉ូលីសហ្នឹងធ្វើបាននឹងក៏កើតផ្ទុះទៅជាកម្លាំងមហាជនជាដើមនៅអេរ៉ង់ហ្នឹងក៏ដូចគ្នាដែរការចាប់ស្ត្រីយកទៅដោយសារតែស្ត្រីម្នាក់ហ្នឹងមិនពាក់អារបាំងមួយនឹងជាដើមដែលឈានទៅដល់រហូតដល់អង្គើរដ្ឋាភិបាលអេរ៉ង់ហីជាដើមដូចគ្នាដែរនៅក្នុងប្រទេសកម្ពុជាក៏ដូចគ្នាដែរជាងឃើញហើយសម្បីតែអ្វីដែលខ្ញុំសង្កេតទេខ្ញុំសង្កេតឃើញមករយៈចុងក្រោយនេះជាពិសេសអតីតនាយករដ្ឋមន្ត្រីហ៊ុនសែនហ្នឹងក៏ព្យាយាមទៅដោះស្រាយបញ្ហាតូចតាចដែលប្រហែលជាគាត់គិតថារឿងទាំងអស់ហ្នឹងអាចនឹងក្លាយទៅជាផ្កាភ្លើងដែលឈានទៅដល់ការផ្ទុះនៃការងើបឡើងតវ៉ារបស់ចលនាប្រជាជនដូច្នេះសរុបមកវិញឆ្លើយទៅសំណឹងសំណួរដែលលោកចិនបត់លើកឡើងពីខាងដើមហ្នឹងថាចំណុចដែលគ្រោះថ្នាក់បំផុតដែលអាចឈានទៅដល់ការផ្លាស់ប្ដូរអំណាចរបស់គណៈបកកណ្ដាលអំណាចរបស់គ្រួសារតកូលហ៊ុនបច្ចុប្បន្ននេះគឺរឿងមហាជនហ្នឹងហើយហើយអ្វីដែលសំខាន់ហ្នឹងយើងឃើញថាគណៈបកកណ្ដាលអំណាចហ្នឹងក៏មិនប្រហែសដែរនៅក្នុងការទប់ស្កាត់កុំឲ្យមានផ្កាភ្លើងផ្ទុះឡើងហ្នឹងហើយយើងមិនឃើញហើយមធ្យោបាយទាំងមធ្យោបាយរឹងមធ្យោបាយទន់ហ្នឹងប្រើអស់ហើយសម្លុតក៏សម្លុតគំរាមក៏គំរាមណាលួងលោមក៏លួងលោមតាក់មកក៏តាក់ចូលអីចឹងទៅយើងឃើញថាប្រើប្រាស់គ្រប់មធ្យោបាយគឺក្នុងចេតនាដើម្បី
ខ្ញុំមើលឃើញថាក្នុងគេតណាដើម្បីទប់កុំឲ្យមានការងើបឡើងនៃចលនាមហាជនហ្នឹងឯងបាទបាទអរគុណលោកបណ្ឌិតសេងសេរីអឺលោកកឹមសុខអើទន្ទឹមនឹងឃើញមានការងើបឡើងចលនាមហាជនងើបឡើងនេះពីខាងគណៈបកប្រជាជនកម្ពុជាពីខាងក្រមគ្រួសារតកូលហូតនៅវិញក៏ខំផ្សព្វផ្សាយសម្បើមណាស់ថាថ្ងៃណាក៏ដោយចុះយើងបើកព័ត៌មានឃើញយើងឃើញថាផ្ទៃក្នុងរបស់គណៈបកប្រឆាំងនឹងនាំគ្នាសម្រុកចូលសុំទោសសម្ដេចនិងសុំចូលរួមជីវភាពនយោបាយជាមួយនឹងគណៈបកប្រជាជនកម្ពុជានឹងទន្ទឹមនឹងយើងក៏ឃើញមនុស្សសំខាន់មួយចំនួនដែលជាតំណាងរបស់គណៈបកប្រឆាំងនៅក្រៅប្រទេសនឹងមានលោកហើយវណ្ណាអីជាដើមនឹងក៏ត្រូវគេចាប់ប្អូនរបស់គាត់នឹងធ្វើជាចំណាប់ខ្មាំងហើយទីបំផុតនឹងគាត់ក៏ដើម្បីបដូរយកសេរីភាពនៃប្អូនរបស់គាត់វិញសុំធ្វើជាកូនពៅរបស់លោកហ៊ុនសែនអីនឹងជាដើមដូច្នេះពីខាងមកខាងទៀតនឹងខំបខំសម្បើមណាស់បង្ហាញថាក្រមចលនាមហាជនក្រមនិយមប្រជាធិបតេយ្យក្រមដែលរិះគន់រដ្ឋាភិបាលនឹងគឺថានាំគ្នាសម្រុកចូលមកសុំទោសថ្វាយអង្គមសម្ដេចអីចុះចូលជាមួយគណៈបកប្រជាជនសម្បើមណាស់តើបើពីមុខឆាកនឹងយើងឃើញបែបនេះតើពីក្រោយឆាកនឹងតើចលនាមហាជននឹងគឺថាឬមួយពីចលនារបស់គណៈបកប្រឆាំងប្រកាសជាស្រុតស្រុកស្រុតចុះមែននាំគ្នាលុតជង្គង់ថ្វាយអង្គមអញ្ចឹងមែនឬមួយក៏នេះគឺជាការមួយជាសញ្ញាមួយល្អសម្រាប់គណៈបកប្រឆាំងថាអ្នកដែលមានជំហរទុននឹងក៏ទៅបាត់ទៅអ្នកដែលនៅរឹងនឹងក៏នៅរឹងដដែលហើយគណៈបកប្រឆាំងឬមួយក៏ក្រមនិយមប្រជាធិបតេយ្យនឹងនៅតែរឹងមាំចលនាមហាជននឹងនៅតែហ៊ានងើបឡើងលោកកឹមសុខនេះមិនមែនជាការបង្ហាញថាក្រមអ្នកនិយមប្រជាធិបតេយ្យស្រអន់នោះទេក្រមអ្នកនិយមប្រជាធិបតេយ្យស្រអន់ទៅបានលុះត្រាណាតែប្រជាពលរដ្ឋខ្មែរលែងចង់បានប្រជាធិបតេយ្យប៉ុន្តែប្រជាពលរដ្ឋខ្មែរបច្ចុប្បន្នរឹតតែពុះកញ្ជ្រោលចង់បានលទ្ធិប្រជាធិបតេយ្យចង់ឲ្យមានការផ្លាស់ប្ដូរការដឹកនាំនៅប្រទេសកម្ពុជាហើយល្បិចកលរបស់លោកហ៊ុនសែនដែលខំផ្សព្វផ្សាយរាល់ថ្ងៃម្ដងហើយម្ដងទៀតដោយលោកជនច័ន្ទបុត្រមានប្រសាសន៍អំបញ្ញមិញហ្នឹងគាត់អន្តរជាវិធីមួយដើម្បីបន្លំភ្នែកប្រជាពលរដ្ឋនិងយកទៅធ្វើជាសារនយោបាយដើម្បីបង្វែរចំណាប់អារម្មណ៍ប្រជាពលរដ្ឋថាកុំឲ្យចូលរួមជាមួយនឹងគណៈបកប្រឆាំងពីព្រោះកម្លាំងគណៈបកប្រឆាំងហ្នឹងឥឡូវអស់ហើយចំណុចហ្នឹងទេសុំសុំកាត់សុំកាត់សុំកាត់លោកកឹមសុខបន្តិចនៅពេលដែលលោកឬលោកមានប្រសាសន៍អំពីរឿងថាជាកិច្ចកលនយោបាយធ្វើឲ្យខ្ញុំនឹកកាលពីម្ដុំចុងឆ្នាំ1978ខ្ញុំនៅជំនាន់ខ្មែរក្រហមមិនដឹងតើកឹមសុខកើតតាំងសម័យខ្មែរក្រហមដឹងក្តីនៅឡើយទេបាទប៉ុន្តែខ្ញុំនៅពេលហ្នឹងនៅម្ដុំ13 14ឆ្នាំហើយយប់ណាក៏ដោយព្រឹកណាក៏ដោយម៉ោងណាក៏ដោយក៏លឺសូវិទ្យុខ្មែរក្រហមហ្នឹងចាប់បានយួនកាលហ្នឹងគេហៅចាប់បានយួននោះណាដែលគឺថាចាប់បានយួនហ្នឹងយួនចូលមកសារភាពហ្នឹងនិយាយបៃឡាំអីអីហ្នឹងអញ្ចឹងទៅមានគេបកប្រែផងអីអញ្ចឹងទៅគឺថាជ័យជំនះរបស់ពួកខ្មែរក្រហមហ្នឹងមកដល់ដើមខែមករាឆ្នាំ1979ហ្នឹងក៏ដោយចុះគឺថាជោគជ័យនោះគឺសម្បើមណាស់ខ្មែរក្រហមនឹងគឺថាសឹងតែទៅវាយយកដល់ព្រៃអង្គរយកវាយបានតាំងពីកោះត្រល់អីជាដើមក៏ប៉ុន្តែប្រហែលថ្ងៃក្រោយមកនឹងក៏រត់ផាស់ជើងទៅនេះគឺជាកិច្ចកលរបស់ការផ្សព្វផ្សាយរបស់កុម្មុយនីសដែលខ្ញុំនៅចាំអញ្ជើញបន្តទៀតចុះលោកកឹមសុខខ្មែរក្រហមទី2លោកហ៊ុនសែននេះរៀនតាមខ្មែរក្រហមទី1តដែលទីអត់មានអីខុសគ្នាទេចំណុចដែលសំខាន់នៅពេលនេះគាត់ដឹងច្បាស់គាត់ដឹងច្បាស់ថាសង្គមស៊ីវិលគណៈបកប្រឆាំងចង់ឬមិនចង់នៅប្រទេសណាក៏ដោយគឺជាក្បាលម៉ាស៊ីនសកម្មនៃប្រជាធិបតេយ្យថាក្បាលម៉ាស៊ីនសកម្មហ្នឹងនឹងរុញឲ្យម៉ាស៊ីនប្រជាធិបតេយ្យជោគជ័យបានឬក៏អត់ស្ថិតនៅលើការចូលរួមរបស់ប្រជាពលរដ្ឋអញ្ចឹងហើយបានជាលោកហ៊ុនសែនព្យាយាមខ្លែងបន្លំយកអ្នកនោះទៅផ្សាយចាប់អ្នកនេះឲ្យចុះចូលហើយបើលើទេលក្ខណៈរបស់គាត់វិញទៅផ្សាយតែពីការចុះចូលរាល់ថ្ងៃដើម្បីបំភាន់ថាអូឥឡូវហ្នឹងគណៈបកប្រឆាំងហ្នឹងអស់កម្លាំងហើយប្រជាពលរដ្ឋឈប់ចូលរួមតាមពិតមិនមែនអញ្ចឹងទេលោកហ៊ុនសែនភ័យបារម្ភថាកម្លាំងគណៈបកប្រឆាំងខ្លាំងហើយពលរដ្ឋនៅតែចូលរួមកាន់តែខ្លាំងធ្វើឲ្យស្ថានភាពនៃការព្យាយាមទប់អំណាចរបស់គាត់ទៅមិនរួចទេចំណុចទី2រឿងបច្ចុប្បន្នណាទោះបីជាលោកហ៊ុនសែនប្រឹងយ៉ាងណាក៏ដោយក៏មិនអាចគេចផុតពី
ការដែលត្រូវដួលរលំអំណាចដែរពាក្យថាដួលរលំអំណាចនេះមិនមែនមានន័យថាអ្នកណាទៅផ្ដួលទេប្រជាធិបតេយ្យគឺជាការផ្លាស់ប្ដូរហើយភាសាសាមញ្ញថាដួលរលំអំណាចនោះហើយផ្លាស់ប្ដូរហ្នឹងបើលោកហ៊ុនសែនលោកហ៊ុនម៉ាណែតមិនចង់ឲ្យប្រជាពលរដ្ឋផ្លាស់ប្ដូរលឿនទេគាត់ផ្លាស់ប្ដូរខ្លួនឯងការដឹកនាំរបស់ខ្លួនឲ្យមានលក្ខណៈប្រជាធិបតេយ្យខ្លះទៅហើយបើកលំហសេរីភាពប្រជាពលរដ្ឋនិងគោរពសិទ្ធិមនុស្សទើបអាចនៅបានយូរក៏ប៉ុន្តែប្រសិនបើមិនដូច្នោះទេការផ្លាស់ប្ដូរដោយប្រជាពលរដ្ឋក៏ជាមិនផុតដែរដោយសារតែពលរដ្ឋគឺជាម្ចាស់អំណាចមិនមែនលោកហ៊ុនសែនជាម្ចាស់អំណាចមិនមែនលោកហ៊ុនម៉ាណែតជាម្ចាស់អំណាចហើយទៅកាន់អំណាចរបស់ប្រជាពលរដ្ឋលក់ប្រទេសជាតិស្រេចនឹងចិត្តនោះទេដូច្នេះចំណុចដែលសំខាន់ក្នុងស្ថានភាពសពថ្ងៃគឺការប្រឈមនឹងការចង់បានប្រជាធិបតេយ្យរបស់ប្រជាពលរដ្ឋធ្វើឲ្យគ្រួសារហ៊ុននឹងទាល់ច្រកមែនទែនចំណុចមួយទៀតរឿងដែលទាល់ច្រកខ្លាំងបំផុតគឺក្រឡាឧទាហរណ៍ CLV CLV នេះគឺជាក្រឡាដែលលោកហ៊ុនសែនប្រកាសថាដកចេញដកកលោកហ៊ុនសែនចេញព្យាយាមដកកខ្លួនឯងពីវៀតណាមចេញក៏ប៉ុន្តែតវ៉ាន់កលោកហ៊ុនម៉ាណែតនោះពីព្រោះអីពីព្រោះលោកហ៊ុនម៉ាណែតត្រូវនៅពឹងវៀតណាមដើម្បីរក្សាអំណាចហើយកាលណាលោកហ៊ុនម៉ាណែតនៅពឹងវៀតណាមដើម្បីរក្សាអំណាចប្រជាពលរដ្ឋមើលឃើញថាអំណាចគ្រួសារត្រកូលហ៊ុននឹងគឺជាអំណាចលោកជាតិដែរដូច្នេះប្រជាពលរដ្ឋមិនដកថយទេហើយឥឡូវនេះបង្វែរពី CLV ទៅកិច្ចសហប្រតិបត្តិការត្រីភាគីជាប្រពៃនេះអនុគ្រោះថ្នាក់ជាង CLV ទៅទៀតម្ល៉េះហើយខ្ញុំមើលឃើញថារបៀបរបបដឹកនាំដែលគ្រាន់តែស្រេចថាជោគជ័យជោគជ័យបំផន់ប្រជាពលរដ្ឋដើម្បីឲ្យប្រជាពលរដ្ឋស្ងាត់មួយរយៈនេះมันជោគជ័យពិតប្រាកដនោះទេហើយទីបំផុតទៅនឹងមានការផ្លាស់ប្ដូរនៅប្រទេសកម្ពុជាបាទឥឡូវនេះខ្ញុំឮទាំងពីបណ្ឌិតសេងសេរីពីលោកកឹមសុខថាការងើបឡើងរបស់ប្រជាពលរដ្ឋខ្មែរនឹងគឺប្រកាសជាបានធ្វើឲ្យក្រមគ្រួសារតកូលហ៊ុននឹងញញើតអាចធ្វើឲ្យមានការផ្លាស់ប្ដូរប្រសិនបើប្រជាពលរដ្ឋងើបឡើងព្រមគ្នាឥឡូវនេះនៅសល់ពេលជាង10នាទីទៀតនេះខ្ញុំចង់ងាកមកជ្រុងទៀតឲ្យចង់ងាកពីរឿងផ្ទៃក្នុងទៅវិញគ្មានអ្វីដែលគួរឲ្យភ្ញាក់ផ្អើលទេអ្វីត្បិតតែគេមិនឲ្យយើងដឹងមិនដែលឃើញលោកសខេងនឹងមកប្រកាសរិះគន់ក្រុមគ្រួសារតកូលហ៊ុនមិនដែលឃើញក្រុមរបស់លោកទៀបបាញ់ឬមួយមិនដែលឃើញក្រុមរបស់លោកសាយឈុំនឹងចេញមករិះគន់លោកហ៊ុនសែនក៏ដោយចុះក៏ប៉ុន្តែគ្មានអ្វីលាក់បាំងទេគេទាំងអស់គ្នាយើងទាំងអស់គ្នាដឹងថាប្រកាសជាមានទំនាស់ផ្ទៃក្នុងគ្រាន់តែរបៀបកុម្មុយនីសគេមិនបង្ហាញឲ្យយើងឃើញការដែលមានទំនាស់ទីក្នុងនេះស្ដែងចេញសូម្បីតែការរៀបចំរដ្ឋាភិបាលថ្មីនេះក៏ដោយចុះក៏យើងឃើញប្រកាសជាមានទំនាស់ផ្ទៃក្នុងទំនាស់ផ្ទៃក្នុងបែបណាទំនាស់ផ្ទៃក្នុងមិនពេញចិត្តក្នុងការដែលលោកហ៊ុនសែននឹងតែងតាំងកូនប្រុសរបស់លោកឲ្យធ្វើជានាយករដ្ឋមន្ត្រីបន្តពូជឯនឹងជាដើមហេតុអីបានយើងហ៊ានអះអាងថាប្រកាសជាមានបញ្ហាទំនាស់ផ្ទៃក្នុងពីព្រោះថាបើអត់មានទំនាស់ផ្ទៃក្នុងទេលោកហ៊ុនម៉ាណែតនឹងឡើងធ្វើនាយករដ្ឋមន្ត្រីដោយរលូនហើយហើយការដែលមិនឡើងដល់រលូននេះគឺមានន័យថាមានការជជែកច្រើនណាស់ដើម្បីឲ្យហ៊ុនម៉ាណែតនឹងឡើងធ្វើនាយករដ្ឋមន្ត្រីបានឥឡូវខ្ញុំសុកចិត្តឲ្យកូនខេឯងកូនសខេនឹងឥឡូវធ្វើជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃទៅខ្ញុំសុកចិត្តឲ្យកូនទាបាញ់ឯងឲ្យធ្វើជារដ្ឋមន្ត្រីក្រសួងការពារជាតិអីចឹងទៅដូច្នេះមានការតឹងតែងនឹងពីក្នុងនឹងសម្បំណាស់នៅពេលដែលយើងឃើញការរៀបចំរដ្ឋាភិបាលមួយដែលជារដ្ឋាភិបាលតពូជគ្រប់លំដាប់ថ្នាក់គ្រប់ស្ថាប័ននេះគឺឆ្លងបញ្ចាំងពីការដែលមិនពេញចិត្តផ្ទៃក្នុងនឹងសម្បើមណាស់តើការដែលប្រជាពលរដ្ឋធ្វើបាតកម្មនេះក្តីអាស៊ីសេរីសូម្បីតែការដែលអាស៊ីសេរីរាយការណ៍ព័ត៌មាននេះក្តីមានផ្ទៃក្នុងគណៈបកប្រជាជនកម្ពុជាច្រើនណាស់ដែលលួចឲ្យមេដៃពីក្រោយលួចឲ្យមេដៃពីក្រោយលួចឲ្យមេដៃអានឹងកាលពីពួកក្រុមយើងធ្លាប់បានធ្លាប់ចេញចូលទៅក្នុងប្រទេសកម្ពុជាវិញគឺសោះលួចឲ្យមេដៃពីលាក់ក្នុងខ្លួនយ៉ាងដើម្បីលួចឲ្យមេដៃអីនឹងជាដើមនៅពេលដែលក្រុមការងាររបស់យើងមិនមានវត្តមាននៅក្នុងប្រទេសកម្ពុជាទេលួចឲ្យមេដៃតាមរយៈFacebook Messenger អីនឹងជាដើម
អ្នកខ្លះនឹងរហូតទៅថតការផ្សាយរបស់អាស៊ីសេរីនឹងដាក់ក្នុងទូរទស្សន៍ធំមួយប្រហែលជាគេមើលតាម YouTube អីចឹងទៅដាក់ទូរទស្សន៍ធំមួយនៅក្នុងផ្ទះអីចឹងទៅហើយគេនាំគ្នាអង្គុយមើលហើយគេលួចបង្ហាញរូបនឹងយកមកហើយគេ blur មុខរបស់គេអីចឹងទៅដើម្បីកុំឲ្យឃើញថាតើមុខនរណានេះគឺជាការលួចគ្រប់គ្រងពីក្រោយតើការងើបឡើងរបស់ប្រជាពលរដ្ឋខ្មែរនេះមានការលួចគ្រប់គ្រងពីក្រោយពីផ្ទៃក្នុងគណៈបកប្រជាជនកម្ពុជាទេដែលពួកគាត់សប្បាយចិត្តដែរទេលោកសេនស៊ូរីខ្ញុំគិតថាផ្ទៃក្នុងរបស់គណៈបព្វជិជនខ្ញុំយើងឃើញហើយថាលោកនាយករដ្ឋលោកអតីតនាយករដ្ឋមន្ត្រីហ៊ុនសែនគាត់ជាមេបោះអំណាចដូចអ្នកបោះបៀអញ្ចឹងយ៉ាងហើយគាត់ដឹងហើយថាព្រំដែននៅក្នុងការចែកក្រុមអំណាចនៅក្នុងចំណោមគណៈបព្វជិជនជាពិសេសមេដឹកនាំដែលមានកូនចៅរបស់ខ្លួនចំនួនទី2ហ្នឹងថាតែចែកមិនដើម្បីកុំឲ្យវាប្រេះស្រាំទោះបីយ៉ាងណាក៏ដោយប្រកាសណាស់ថាមានការមិនពេញចិត្តគ្រប់គ្នាមានមហិច្ឆតាអំណាចមិនមែនត្រឹមតែឪពុកជាឧបនាយករដ្ឋមន្ត្រីកូនចង់ជាឧបនាយករដ្ឋមន្ត្រីទេនៅក្នុងបើយើងមើលតាមកតាចិត្តវិទ្យាយើងឃើញថាកូនអតីតកូនឧបនាយករដ្ឋមន្ត្រីក៏ចង់ធ្វើនាយករដ្ឋមន្ត្រីដែរបាទដូច្នេះហើយការមិនពេញចិត្តកើតឡើងក៏ប៉ុន្តែខ្ញុំមើលឃើញវិធីនៅក្នុងការចែកអំណាចគ្នានេះជាវិធីមួយដែលអាចរក្សាអំណាចបានមួយរយៈពេលសម្រាប់ខ្ញុំការបែកបាក់ផ្ទៃក្នុងនៅក្នុងគណៈបកប្រជាជនរាល់ថ្ងៃនេះខ្ញុំអាចខ្ញុំរាប់ថាជាសត្វទី2នៃការនៃគេហៅថាជារលកទី2នៃការនៃចលនាមហាជនបាទយើងសង្កេតឃើញអានេះខ្ញុំផ្អែកទៅលើបទពិសោធន៍នៅប្រទេសបង់ក្លាដេសអីហើយនិងនៅប្រទេសបណ្ដាប្រទេសមួយចំនួនទៀតដែលមានការផ្លាស់ប្ដូរតាមរយៈចលនាមហាជនយើងឃើញថានៅពេលដែលចលនាមហាជនដើរមកជំហានហើយហើយពួកកងទ័ពក្តីពួកបលិះក្តីមន្ត្រីរាជការក្តីហ្នឹងមើលឃើញថាចលនាមហាជននឹងដើរមកជំហានហើយឈានទៅដល់នឹងអាចរុញឲ្យមានការដួលរលំហើយបានកងទ័ពបលិះមន្ត្រីរាជការនឹងចេញមកអបអរសាទរករណីជាក់ស្ដែងដូចនៅបង់ក្លាដេសយើងឃើញហើយនៅពេលដែលចលនាយុវជនដើរជំហានមកជំហានហើយបានឃើញកងទ័ពចេញមកហើយកងទ័ពចាប់ផ្ដើមប្រកាសគ្រប់គ្រងចលនាមហាជននឹងតែម្ដងដូច្នេះហើយនៅក្នុងអំណាចកាលដែលអំណាចពេញដៃដូចនៅកម្ពុជាឬដូចនៅបង់ក្លាដេសកងទ័ពណាជាពិសេសអ្នកដែលមានចិត្តចង់ឲ្យមានការផ្លាស់ប្ដូរដែរនោះក៏មិនទាន់ហ៊ាននៅក្នុងការងើបឡើងដើម្បីចេញមុខដឹកនាំចលនាណាមួយដែរក៏ប៉ុន្តែអាចតែជាសត្វទី2នៅក្នុងការរុញឲ្យមានការផ្លាស់ប្ដូរនោះបាទបាទអរគុណលោកកឹមសុខទៅវិញលោកបណ្ឌិតសេងសេរីថាឥឡូវនេះនឹងគឺថាអាចមានការស្ងប់នឹងគឺថាមួយរយៈពេលខ្លីក្រោយពេលដែលរៀបចំរដ្ឋាភិបាលដែលឃើញលោកហ៊ុនសែននឹងគឺនាំគិតទៅពីតែងតាំងកូនចៅរបស់ខ្លួននឹងទីបំផុតសម្របសម្រួលឲ្យកូនឯងបានតំណែងនេះតំណែងនោះនឹងគឺថាអាចបានរយៈពេលខ្លីហើយស្ទាប់ពីផ្ទៃក្នុងនឹងគឺជាស្ទាប់ទី2ទេលោកកឹមសុខគិតយ៉ាងម៉េចដែរខ្ញុំសួរសំណួរនេះឲ្យចង់សួរសំណួរទី2បន្តទៅសំណួរទី2របស់ខ្ញុំនឹងថាចុះបើសិនជាផុតពីរបៀបបដិសន្ធិនេះចេញទៅឧបមាថាលោកហ៊ុនសែននឹងលែងមានមុខនៅលើពិភពលោកនេះទៀតទៅតើកម្លាំងផ្ទៃក្នុងនឹងអាចឡើងខ្លាំងទេតើក្រុមគ្រួសារតកូលហ៊ុននឹងអាចនឹងប្រឈមមុខនឹងការរលំរលាយទេបន្ទាប់ពីលោកហ៊ុនសែននឹងបាត់មុខពីពិភពលោកនេះទៅដើម្បីអាចគេចផុតពីការប្រឈមមុខនឹងការរលំរលាយបានទាល់តែដោះស្រាយបញ្ហាអយុត្តិធម៌សង្គមបានកាលណាមិនដោះស្រាយបញ្ហាអយុត្តិធម៌សង្គមបានទេការប្រឈមមុខនឹងដួលរលំគឺការតែធំហើយកម្លាំងនានាគឺជាធៀបផ្សំជាមួយនឹងចលនាមហាជនពីព្រោះអីពីព្រោះស្ថានភាពបច្ចុប្បន្នអយុត្តិធម៌សង្គមនឹងវាដូចជាទឹកជំនន់ជន់លិចកម្ពុជាទៅហើយជន់លិចកម្ពុជាគឺជន់លិចវាសនារបស់ប្រជាពលរដ្ឋខ្មែរជន់លិចនៅសុភមង្គលរបស់ប្រជាពលរដ្ឋខ្មែរហើយងើបមកវិញនៅទុរភិកអយុត្តិធម៌ការរងគ្រោះគ្រប់គ្នាដូច្នេះនៅពេលដែលគ្រប់គ្នារងគ្រោះហើយអត់មានអ្នកណាមកទប់បានទេគ្មានអ្នកណាទៅទប់ទឹកជំនន់គ
ក្នុងរយៈពេលមួយថ្ងៃពីរថ្ងៃបានទេការទប់ទឹកចំនួនតើតែមានផែនការច្បាស់លាស់ដូច្នេះការទប់ចលនាអយុត្តិធម៌សង្គមមានន័យថាចលនាទាមទារយុត្តិធម៌សង្គមក៏ត្រូវមានផែនការច្បាស់លាស់និងយូរអង្វែងដែរมันអាចធ្វើមកផ្លែតមកផ្លែតគ្រាន់តែតែងតាំងអ្នកនេះដាក់អ្នកនោះវាគ្រាន់តែស្ងប់មកផ្លែតតែប៉ុណ្ណឹងតែគ្មានណាម្នាក់អាចទទួលយល់ព្រមបានឡើយពលរដ្ឋមិនយល់ព្រមពីព្រោះពលរដ្ឋអយុត្តិធម៌ផ្ទៃក្នុងមិនយល់ព្រមពីព្រោះប្រៃផ្ទៃក្នុងអយុត្តិធម៌ដែរម្ល៉េះហើយពេលវេលាណាមកដល់ទឹកចំនួនវានឹងបាក់ទំនប់អំណាចនឹងហើយទំនប់អំណាចប៉ុណ្ណាក៏ដោយក៏វាត្រូវបាក់ដែរហើយចំនួននៃចរន្តទឹកចិត្តរបស់ប្រជាពលរដ្ឋសកម្មភាពពលរដ្ឋកុំថាឡើយក្នុងសង្គមប្រជាធិបតេយ្យដែលមេដឹកនាំខ្លាចសង្គមគុំបនេះក៏មេដឹកនាំខ្លាចដែរអញ្ចឹងក៏មេដឹកនាំខ្លាចដែរវៀតណាមក៏មេដឹកនាំខ្លាចដែរឲ្យតែមានចលនាមហាជនងើបស្រុះគ្នាឡើងទាមទារត្រង់ចំណុចណាមួយដែលប្រជាពលរដ្ឋចង់បានហើយសម្រាប់កម្ពុជាយើងគឺការស្ដារលទ្ធិប្រជាធិបតេយ្យហើយនឹងរកយុត្តិធម៌សង្គមឡើងវិញដូច្នេះបើកាលណាលោកហ៊ុនសែនបណ្ដោយឲ្យជំនន់អយុត្តិធម៌សង្គមកាន់តែធំទោះបីជាសិល្បៈនឹងបែបណាក៏ទៅមិនរួចដែរហើយនៅពេលដែលលោកហ៊ុនសែនដែលជាអ្នករៀបចំសិល្បៈហើយបញ្ជាផែនការអនុវត្តសិល្បៈនឹងបាត់ទៅទៀតលោកហ៊ុនម៉ាណែតមិនអាចអនុវត្តបានទេពីព្រោះអីពីព្រោះអ្នកថ្មីអ្នកទទួលបញ្ជានឹងមិនដឹងតតិចជាច្រើនតកតងនឹងផែនការនឹងឡើយតតិចធ្វើការជាមួយនឹងមនុស្សនៅក្នុងផែនការហ្នឹងតតិចក្នុងចិត្តសាស្ត្រនៃការអនុវត្តផែនការហ្នឹងហើយចិត្តខ្លួនឯងក្នុងការបញ្ជាដើម្បីអនុវត្តផែនការហ្នឹងក៏ពិបាកដែរដូច្នេះខ្ញុំគិតថាក្នុងស្ថានភាពបច្ចុប្បន្នមានតែការសម្រួលទេសម្រួលតើសម្រួលតើអាចសម្រួលបានទេខ្មែរយើងមានពាក្យមួយម៉ាត់លោកមន្តសេងសេរីលោកកឹមសុខខ្មែរយើងមានពាក្យមួយម៉ាត់ថាជុលក្បាលក្រពើក្រពើវាវែងហើយវាជ្រុលទៅបាត់ហ្នឹងណាពិបាកនឹងបកមកវិញណាតើករណីលោកហ៊ុនសែនជ្រុលក្បាលក្រពើទេកាន់អំណាចជិត40ឆ្នាំនេះពីអតីតតាហានខ្មែរក្រហមស្លៀកពាក់ខោអាវខ្មៅប្រពន្ធដើរលក់ត្រីតាមកង់នៅពេលដែលបាយជំនន់លពតមកធ្លាប់ដើរចាយឆ្នាំសាយនៅសម័យខ្មែរក្រហមទីបំផុតក្នុងរយៈពេល40ឆ្នាំនេះពួកគាត់ហាក់ដូចជាជ្រុលខ្លួននឹងការទំយើជ្រុលខ្លួននឹងទ្រព្យសម្ភារៈកូនចៅរបស់គាត់នឹងងាកទៅតណាក៏គេថ្វាយអង្គមងាកទៅតណាគឺគេហៅថាមេដ៏ល្អគេក្របខវ៉ាថ្វាយអង្គមនឹងដូចជាថ្វាយបង្គំអតិទេពធ្វើឲ្យគាត់នឹងហាក់ដូចជាភ្លេចខ្លួនទេបើយើងឃើញរាល់ថ្ងៃនេះអសុំបីតែកូនរបស់គាត់នឹងទៅបោះជំរុំឯនៅមណ្ឌលគិរីរតនគិរីនឹងក៏គេទៅសេចម្រៀងនឹងទំយើលើកដំកើងប៉ុណ្ណាប៉ុណ្ណីអីចឹងទៅតើធ្វើឲ្យពួកគាត់នឹងភ្លេចខ្លួនទេគាត់រហូតដល់ភ្លេចខ្លួនថាគាត់នឹងឯងជាអតីតស្ដេចមកចាប់ជាតិកូនរបស់គាត់នឹងកើតឡើងនឹងគឺថាត្រូវមានភ័យភ្លើងព្រាយក្បាល7ឯណាហោះកាត់ឯនឹងមកជាកូនអ្នកមានបុណ្យនេះជាដើមគាត់ភ្លេចខ្លួនបែបហ្នឹងទៅហើយគាត់ជាគ្រួសារអតីតទេពគឺជាស្ដេចចាប់ជាតិទៅហើយងាកទៅតាគេថ្វាយអង្គមដោយស្ដេចទៅហើយតើជាករណីជ្រុលក្បាលក្រពើងាកមកសម្របសម្រួលងាកមករកយុត្តិធម៌សង្គមបានដែរទេលោកកឹមសុខបើឈប់មីនះហើយឈប់ទំយើខ្លួនអាចពិចារណាក្នុងការជជែកគ្នាបានទាំងអស់ប៉ុន្តែបើនៅតែមីនះនឹងទំយើខ្លួនដោយអតីតទេអត់មានវិធីទេនៅលើលោកនេះគឺគ្មានវិធីទេមានតែចុងក្រោយតែមួយគត់ដែលជាលទ្ធផលតើគាត់បន្តឈ្នះដល់ពេលណាហើយពេលណាដែលពលរដ្ឋជាអ្នកឈ្នះបើគាត់បន្តឈ្នះបានប្រមាណឆ្នាំនោះគាត់ទំយើខ្លួនឯងប៉ុណ្ណឹងឆ្នាំទៅគ្រួសារគាត់ឈរលើកំពូលដោយអតីតទេប្រមាណឆ្នាំទៅប៉ុន្តែដល់ពេលដែលប្រជាពលរដ្ឋជាអ្នកឈ្នះវិញគឺថាត្រូវបញ្ចប់ទាំងអស់ហើយខ្ញុំមិនចាំបាច់រំលឹកអីទេមេដឹកនាំផ្ដាច់ការបញ្ចប់ដោយរបៀបណាបញ្ចប់នៅត្រង់ថាប្រសិនបើសមត្ថកិច្ចចាប់ទាន់គឺអនុវត្តច្បាប់ហើយតែបើសមត្ថកិច្ចចាប់មិនទាន់គឺប្រជាពលរដ្ឋជាអ្នកកាត់ទោសលើពិភពលោកគឺបែបនេះជាមេរៀនសកលដែលខ្ញុំមិនមែននិយាយដាក់ទំនាយឬក៏បណ្ដាសាអ្នកណាទេពីព្រោះអំណាចរបស់ពួកមេដឹកនាំផ្ដាច់ការគឺជាអំណាចដាក់បណ្ដាសាលើពលរដ្ឋឯងដូច្នេះនៅពេលដែលពលរដ្ឋរួចពីបណ្ដាសា
មានសេរីភាពក្នុងការកាត់ទោសវិញពជាប្រដ្ឋកាត់ទោសវិញម្ល៉េះហើយប្រសិនបើអាចងាកខ្លួនឈប់ទំយើឈប់មិនះពេកអ្វីអ្វីក៏អាចដោះស្រាយបានដែរប៉ុន្តែជាបុគ្គលក៏ដោយជាការដឹកនាំប្រទេសក៏ដោយការដឹកនាំក្រុមហ៊ុនការដឹកនាំបែបណាក៏ដោយកាលណាដាក់ចិត្តមិនះងាប់មុខហើយទំយើនាំមុខហើយដំកើងខ្លួនឯងលើគេនាំមុខហើយគេត្រូវតែគ្រប់ខ្លួនដោយអតីតទេហើយគ្មានវិធីក្នុងការកែសម្រួលនិងរកវិធីល្អឃើញទេដូច្នេះមានន័យថាចលនាមហាជនបូករួមជាមួយនឹងកំហាំងផ្ទៃក្នុងនឹងទីបំផុតនឹងធ្វើឲ្យក្រមក្រសាលតកូលហ៊ុននឹងរលំរលាយមហាជននឹងឈ្នះហើយផ្ទៃក្នុងគណៈបកប្រជាជនកម្ពុជាដែលចង់បានយុត្តិធម៌ក៏នឹងរួមជ័យជំនះជាមួយមហាជនពីព្រោះនោះជាប្រទេសរបស់មហាជនប្រជាពលរដ្ឋខ្មែរមិនមែនជាប្រទេសរបស់បុគ្គលលោកហ៊ុនសែនបុគ្គលលោកហ៊ុនម៉ាណែតនិងក្រុមគ្រួសារហ៊ុនទេដូច្នេះបុគ្គលទាំងអស់នេះអាចគៀបអ្នកដទៃក្នុងមួយរយៈបានដើម្បីទំយើអំណាចរបស់ខ្លួនក៏ប៉ុន្តែជាយូរអង្វែងទៅប្រជាពលរដ្ឋមិនអាចបណ្ដោយឬក៏ប្រជាពលរដ្ឋមិនសុខចិត្តទេតើអ្នកណាសុខចិត្តទៅបានមួយថ្ងៃមួយថ្ងៃឃើញតែបំផ្លាញជាតិឃើញតែកាប់ព្រៃឈើឃើញតែលំហូរចូលនៃគ្រឿងញៀនហើយមើលភេកលោកហ៊ុនសែនលោកហ៊ុនម៉ាណែតឃើញតែច្រៀងដូច្នេះវាអត់មានអ្វីមានការផ្លាស់ប្ដូរឡើយអត់ដែលនិយាយអំពីយុទ្ធវិធីនៃការអប់រំធ្វើម៉េចឲ្យប្រជាពលរដ្ឋកូនកសិករបានប្រសើរឡើងអត់និយាយអំពីវិធីក្នុងការធ្វើឲ្យសុខុមាលភាពរបស់ប្រជាពលរដ្ឋកាន់តែប្រសើរឡើងអត់និយាយអំពីយុត្តិធម៌សង្គមពីព្រោះយុត្តិធម៌សង្គមជាដង្ហើមទាំងអស់ដង្ហើមនៃការរីកលូតលាស់របស់សង្គមនិងការពារជាតិនឹងហើយបើអត់មានយុត្តិធម៌សង្គមផងនឹងដូច្នេះហើយកុំលេងជាមួយប្រជាពលរដ្ឋដែលចង់បានយុត្តិធម៌សង្គមពីព្រោះក្នុងពេលបច្ចុប្បន្ននេះអយុត្តិធម៌សង្គមដោយខ្ញុំនេះរំលឹកខាងដើមថាវាជាជំនន់គ្រប់កន្លែងទាំងអស់មានអ្នកបោកប្រាស់ច្រើនណាស់អ្នកបោកប្រាស់នឹងក្បែរក្បែរលោកហ៊ុនសែនរហូតដល់ជាប់ពាក់ព័ន្ធនឹងឈ្មោះលោកហ៊ុនម៉ាណែតឈ្មោះលោកហ៊ុនសែនទៀតសោតដូច្នេះហើយកាលណាក្រុមមេដឹកនាំខ្លាយទៅជាមេបោកប្រាស់នាំមកទៅហើយពជាពលរដ្ឋមិនអាចបណ្ដោយឲ្យប្រទេសនឹងស្ថិតនៅក្រោមបកគលប្រមាថអ្នកនឹងចាត់ចែងទេហើយទីបំផុតទៅពួកគេនឹងចាញ់គឺពួកអ្នកដឹកនាំនឹងចាញ់ហើយពជាពលរដ្ឋជាអ្នកឈ្នះបាទសូមមួយម៉ាត់ពីលោកបណ្ឌិតសេងសេរីយើងមានពេល1នាទីគត់សម្រាប់លោកសេងសេរីខ្ញុំបើយើងនិយាយអំពីដំណោះស្រាយខ្ញុំថាឥឡូវនេះវាមកដល់កម្រិតមួយដែលទៅមុខមិនបានថយក្រោយមិនកើតទៅហើយជួលក្បាលដូចកាលបាទយើងហៅប្រយ៉ាងទៀតថាជុលក្បាលកំពើដូចកាឡាអុកចឹងមានន័យថាវាកាំងទៅហើយបើស្ទឹងជាក្នុងករណីត្រឡប់មករៀបចំឲ្យមានការបោះឆ្នោតដោយសេរីនិងយុត្តិធម៌តាមរយៈការចរចានយោបាយតាមប្រជាជននឹងចាញ់ឆ្នោតតាមរយៈការបោះឆ្នោតបើស្ទឹងជាបន្តរុញស្ថានភាពដោយព្យាយាមបង្កើតព្រឹត្តិការណ៍លុបព្រឹត្តិការណ៍ណាមិនព្រមព្យាយាមដោះស្រាយនៅអយុត្តិធម៌សង្គមដោយអ្វីដែលលោកកំសុកលើកឡើងកុំលៀតរវាងអ្នកមាននិងអ្នកក្រពលរដ្ឋត្រូវបានមើលឃើញថារដ្ឋាភិបាលខ្លួនឯងជារដ្ឋាភិបាលដែលអត់មានជួយដោះស្រាយបញ្ហាពលរដ្ឋជួបទៅជួបប៉ូលីសដោយទៅជួបចៅទៅជួបពេទ្យដោយទៅជួបអ្នកជេរប្រចោដូច្នេះខ្ញុំថាហ្នឹងវាដល់កំណាក់កាលមួយវាមានតែលើក្តារអុកនឹងកវែងចោលបានវាអាចទៅរួចដូច្នេះខ្ញុំសម្រាប់ខ្ញុំថាអ្វីដែលសំខាន់ទោះបីនៅក្នុងស្ថានភាពបែបនេះក៏ដោយការខ្ញុំនៅតែជឿចឹងថាមានតែមជ្ឈបាយការបោះឆ្នោតដោយសេរីនិងយុត្តិធម៌បានអាចធ្វើឲ្យប្រទេសមួយនេះដើរទៅមុខដោយរយៈពេលវែងហើយគ្រប់គ្នាមានសុវត្ថិភាពគ្រប់គ្នាមានសុវត្ថិភាពដោយរាល់ថ្ងៃនេះយើងឃើញហើយលោកជនច័ន្ទបុតឃើញហើយថាខាងគណៈបកការអំណាចព្យាយាមហែកអាវក្រោះខ្លួនហែកអាវក្រោះ23ដុល្លារចោលដូច្នេះនៅពេលដែលមានការផ្លាស់ប្ដូរវាអត់មានអីការពារវាធ្វើឲ្យសង្គមពីរហ្នឹងមានចំនួនធ្វើឲ្យអ្នកដឹកនាំជាមួយនឹងពលរដ្ឋខ្លួនឯងហ្នឹងខ្លាចទៅជាសត្រូវនឹងគ្នាទៅហើយដូច្នេះខ្ញុំថាមើលទៅនេះគឺអត់មានជំរឹះអីទេយើងមិនដឹងថាតើនឹងជ្រុះពេលណាទេយើងប៉ុន្តែគិតថាស្ថានភាពវាទុំហើយប៉ុន្តែជ្រុះពេលណានោះគឺវាអាស្រ័យទៅលើរបបនយោបាយអាស្រ័យលើរបបនយោបាយក្នុងប្រទេសហើយនិងក្រៅប្រទេសដែរបាទបាទអរគុណខ្ញុំសូម15វិបាទសូមដល់ប្រាប់នេះប្រសិនបើសម្រួលនៅពេលនេះណាក្រុមគ្រួសារហ៊ុនគណៈបកប្រជាជនអាចចាញ់ឆ្នោតមែនភាគរយខ្ពស់បំផុតគឺចាញ់ការបោះឆ្នោតក៏ប៉ុន្តែមិនចាញ់អស់គូតខោទេ
គឺយើងសម្រួលគ្នាក្នុងការរៀបចំប្រទេសឡើងវិញដូច្នេះអាចគេចផុតពីចាញ់អស់គូតខោប៉ុន្តែប្រសិនបើបន្តនយោបាយដោយសពថ្ងៃបង្កើតចំនួនអយុត្តិធម៌គ្របសង្កត់លើប្រជាពលរដ្ឋកាលណាចាញ់ចាញ់អស់គូតខោប្រជាពលរដ្ឋប្រមូលទាំងអស់ចាប់ញាត់តាមចិត្តប្រជាពលរដ្ឋហើយញាត់កន្លែងណាគឺខ្ញុំមិនដឹងទេចាប់បានញាត់គុកបើចាប់មិនបើសមត្ថកិច្ចចាប់មិនបានគឺប្រជាពលរដ្ឋញាត់តាមរបៀបប្រជាពលរដ្ឋហើយបាទអរគុណលោកបណ្ឌិតសេងសេរីអរគុណលោកកឹមសុខហើយយើងទាំងអស់គ្នាក៏ដឹងហើយគ្មានរដ្ឋអំណាចណាគ្មានរាជាណាចក្រណាដែលអាចឋិតថេរបានជាអមតៈនោះទេនឹងមានទីបញ្ចប់ដោយគិតមិនរួចក៏ប៉ុន្តែតើទីបញ្ចប់នឹងបែបណាលោកបណ្ឌិតសេងសេរីក៏មានប្រសាសន៍លោកកឹមសុខក៏មានប្រសាសន៍មានតែការសម្របសម្រួលទេដើម្បីកុំឲ្យវាអស់ទៅនឹងរលីងរលួយអស់ទាំងអស់នោះអស់គូតខោដោយលោកកឹមសុខលើកឡើងនេះដូច្នេះយើងបញ្ចប់កិច្ចពិភាក្សាតែត្រឹមនេះចុះអរគុណលោកទាំងពីរហើយអរគុណលោកនាងកញ្ញាសូមអញ្ជើញលោកនាងចូលមកស្ដាប់ការផ្សាយរបស់យើងនារីត្រីថ្ងៃស្អែកទៀតយើងនឹងមានកម្មវិធីពិសេសតាក់ទងទៅនឹងលទ្ធផលនៃការបោះឆ្នោតនៅសហរដ្ឋអាមេរិកបាទសម្រាប់ពេលនេះខ្ញុំបាទជួនចិត្តមុតព្រមទាំងក្រុមការងារសូមអរគុណលោកវាគ្មិនសូមអរគុណលោកនាងកញ្ញាទាំងត្រឹមនេះរីត្រីសុខស代